ទោះបីមើលតែនិយមតាមដានស្ដាប់ព័ត៌មានជនដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះចាំបាច់សូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមួយទៀតហើយរថយន្តមួយគ្រឿងប្រើប្រាស់ស្លាកលេខคล้ายๆបាទហើយជាអំណោយរបស់បុគ្គលម្នាក់ទៀតបងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីៗតាមរយៈ Page គណនីរបស់លោកផៃវណ្ណាលោកបានធ្វើការបង្ហោះជាសាធារណៈនៅរថយន្តមួយគ្រឿងបាទម៉ាអ៊ីសុយសុយហើយបាទពាក់ព័ន្ធជាមួយនឹងអ្នកស្លាកបាលេខរថយន្តហើយនៅក្នុងនោះផងដែរស្លាកលេខជារបស់ព្រះសង្ឃទៅវិញនៅក្នុងនោះផងដែរបាតាមរយៈលោកផៃវណ្ណាបានអះអាងថាបាព្រះសង្ឃគ្មានសិទ្ធិចេញស្លាកលេខរថយន្តនោះទេបាដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ព្រះសង្ឃគ្មានលេខចេញបាគ្មានសិទ្ធិចាញ់ស្លាកលេខរថយន្តទេនៅរសៀលថ្ងៃទី26ខែមិថុនាឆ្នាំ2020នៅតាមបណ្ដោយផ្លូវចាក់អង្រែខ្ញុំបានឃើញរថយន្តមួយគ្រឿងពាក់ស្លាកលេខខេត្តសៀមរាបវត្តកងជុំហៅវត្តអង្គតាបាហៅវត្តអង្គរខ្មៅគឺជារថយន្តអំណោយរបស់លោកបាមីរតនវិរៈបាជាអំណោយរបស់លោកមីរតនវិរៈបាសកកកដាបាម្ចាស់សន្តាគារសម្បត្តិរាជអង្គរបាប្រគេនព្រះសង្ឃបាននៅវត្តកងជុំតាមពតរថយន្តពាក់ស្លាកលេខនេះគឺមិនត្រឹមត្រូវតាមច្បាប់ទេព្រះសង្ឃដែលទទួលបានអំណោយនេះគួរតែយករថយន្តទៅចុះបញ្ជីធ្វើស្លាកលេខឲ្យបានត្រឹមត្រូវនៅមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តសៀមរាបដើម្បីប្រើប្រាស់បាឲ្យបានត្រឹមត្រូវទៅតាមច្បាប់ការបំពាក់ស្លាកលេខរថយន្តដែលគូដោយខ្លួនឯងគឺប្រៀបបានទៅនឹងការប្រើប្រាស់ស្លាកលេខคล้ายๆដូច្នេះហើយមានតែក្រសួងសាធារណការនិងដឹកជញ្ជូនតែប៉ុណ្ណោះដែលមានសិទ្ធិចេញស្លាកលេខរថយន្តប្រើប្រាស់ទូទៅលើកលែងតែក្រសួងការពារជាតិនិងក្រសួងមហាផ្ទៃមានសិទ្ធិចេញស្លាកលេខខមសម្រាប់អង្គភាពទ័ពនិងលេខណូបសម្រាប់អង្គភាពនគរបាលបើកន្លងមកព្រះសង្ឃប្រើប្រាស់បើស្លាកលេខคล้ายๆត្រូវបានសមត្ថកិច្ចគាត់នឹងយកមកអប់រំជាបន្តបន្ទាប់តែព្រះអង្គមួយចំនួនតូចនៅតែបំពានដោយអាងអំណាចបើស្មងជីវររបស់ព្រះអង្គទៀតផងបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា